តមកដឹងពី app ជីវវិទ្យាចំនួន2ដែលចំនួនទៅលើការសិក្សារបស់អ្នកតគ្នាឲ្យកាន់តែល្អប្រសើរជាងមុនខ្ញុំចូលវីដេអូនេះជាពិសេសមិនអត់ដែលក៏ពិបាកនៅក្នុងការរៀនជីវវិទ្យាធ្វើមិនក៏អត់ចេះអត់យកអត់ចាំហើយមួយទៀតពិបាកនៅក្នុងការស្វែងរកឯកសារនៅក្នុងការរៀនស្វែងសិក្សាខ្លួនឯងបន្ថែមវីដេអូនេះគឺសម្រាប់អ្នកទាំងអស់គ្នាតែម្ដងហើយខ្ញុំចូលវីដេអូជាពិសេសដូចគ្នាដែរមិនអត់ដែលគាត់ហ៊ានថ្នាក់ទី11និងថ្នាក់ទី12មុននឹងចូលវីដេអូមួយនេះដែរអ្នកទាំងអស់គ្នាកុំភ្លេចចុច report like ក៏ដូចជា mention មិត្តភ័ក្តិអ្នកទាំងអស់គ្នាឃើញបានកាន់តែច្រើនកាន់តែល្អដោយសារតែវីដេអូនេះគឺពិតជាមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់ហ៊ានប្រឡងបាក់ឌុបមួយឆ្នាំហ្នឹងហើយសម្រាប់ app ទី1នោះដែរមានឈ្មោះថាខ្មែរ biology សម្រាប់អូនដែលគាត់ខ្ចូលនៅក្នុងការកត់រូបមន្តនៅក្នុងនេះក៏គេមានរូបមន្តសង្ខេបជូនអ្នកទាំងគ្នាដែរតាំងពីថ្នាក់ទី11និងថ្នាក់ទី12បូករួមជាមួយនឹងសំណួរចម្លើយធៀបប្រឡងរបស់យើងដូចគ្នាដែរអញ្ចឹងគឺល្អខ្លាំងមែនតើហើយអ្វីដែលកាន់តែពិសេសជាងនឹងទៀតគឺគេមានមេរៀនសង្ខេបឲ្យអ្នកទាំងគ្នានៅក្នុងការអានដើម្បីរំលឹកមេរៀនរបស់យើងទៀតមុននឹងត្រៀមប្រឡង app ទី2នោះវិញគឺមានឈ្មោះថាខ្មែរ biology exercises សម្រាប់ app នេះវិញគឺគេផ្ដោតសំខាន់ទៅលើកលឹះនៅក្នុងការដោះស្រាយលំហាត់សម្រាប់ខ្ញុំក៏ខ្ញុំអត់សូវបកកាយជីវវិទ្យាដែរអ្នកទាំងគ្នាប៉ុន្តែនៅពេលដែលខ្ញុំដឹងពីកលឹះនៅក្នុងការដោះស្រាយលំហាត់នីមួយៗគឺវាជួយខ្ញុំបានច្រើនខ្លាំងមែនតើធ្វើឲ្យខ្ញុំជាសិស្សម្នាក់ដែលខ្សោយជីវវិទ្យាអត់ចូលចិត្តហ្មងទៅជាសិស្សម្នាក់ដែលបកកាយនៅក្នុងការធ្វើលំហាត់ជីវវិទ្យាខ្លាំងមែនតើខ្ញុំធ្វើច្រើនហើយខ្ញុំធ្វើភាគច្រើនគឺលំហាត់ចេញមកត្រូវដោយសារតែខ្ញុំដឹងពីវិធីចំណាំពាក្យដែលគេដាក់ឲ្យយើងកណនីហ្នឹងយើងត្រូវកណនីបែបណាយើងត្រូវដាក់ចម្លើយបែបណានេះគឺជា technique មួយដែលល្អខ្លាំងមែនតើនៅពេលដែលខ្ញុំក៏ឡងហ៊ានហ្នឹងហើយមួយទៀត app ហ្នឹងក៏គេមានតាក់ទងជាមួយនឹងលំហាត់នៅក្នុងហ្នឹងដូចគ្នាដែរចឹងអ្នកតគ្នាអាចអនុវត្តលេងបានហើយនៅក្នុងហ្នឹងក៏គេមានតាក់ទងជាមួយនឹងពាក្យកណ្ដៅសំខាន់តាក់ទងជាមួយនឹងជីវវិទ្យាដូចគ្នាដែរវីដេអូខ្ញុំថ្ងៃនេះដែរគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយបាយ